KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបជ័រនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជាអញ្ញាធមបានធ្វើការចាប់ឃាត់ខ្លួនជនជាតិឡាវម្នាក់ពាក់ព័ន្ធទៅនឹងករណីជួញដូរគ្រឿងញៀន71 គីឡូក្រាមជនជាតិឡាវម្នាក់រួមជាមួយនឹងគ្រឿងញៀន71 គីឡូក្រាមត្រូវបានកម្លាំងស្នងការនគរបាលខេត្តស្ទឹងត្រែងធ្វើការចាប់ឃាត់ខ្លួននៅព្រំដែនខ្មែរឡាវត្រង់ចំណុចអូទី5ភូមិអូស្វាយឃុំអូស្វាយស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងកាលពីថ្ងៃទី16ឧសភាម្សិលមិញបើតាមមន្ត្រីនគរបាលបានឲ្យដឹងថាបរិសជនជាតិឡាវដែលឃាត់ខ្លួននោះគឺថាមានឈ្មោះខំផាផូស៊ីអាយុ40ឆ្នាំរស់នៅភូមិគីឡូម៉ែត្រ13ស្រុកប៉ាសានខេត្តបូលីខំសៃក្រុងវៀងចន្ទខេត្តក្រុងវៀងចន្ទនៃប្រទេសឡាវត្រូវបានឃាត់ខ្លួនភ្លាមៗរួមជាមួយនឹងគ្រឿងញៀនប្រភេទម្សៅមេតាមហ្វេតាមីនចំនួន911ក្រាមខណៈដែលជនសង្ស័យរូបនេះបានដាក់គ្រឿងញៀននៅក្នុងកន្ត្រកជ័រតូចមួយយួរដើរតាមច្រកលបៀងឆ្លងចូលមកលក់នៅក្នុងទឹកដីខ្មែរត្រង់ចំណុចខាងលើសមត្ថកិច្ចបានបន្តថាការឈានទៅដល់ការចាប់ឃាត់ខ្លួនជនសង្ស័យខាងលើគឺធ្វើឡើងដោយសមត្ថកិច្ចប្រើវិធានញុះញង់ដែលមានការអនុញ្ញាតពីព្រះរាជអាជ្ញាអមសាលាដំបងខេត្តស្ទឹងត្រែងករណីបង្ក្រាបគ្រឿងញៀនខាងលើត្រូវបានលោកសាននិមលដែលជាស្នងការរងទទួលផែនប្រឆាំងបទល្មើសទូទៅបានឲ្យដឹងថាវាគឺជាលើកទី3ហើយដែលមានការបង្ក្រាបករណីជួញដូរធំធំបែបនេះនៅឆ្នាំ2016ដែលសរុបទាំងលើកមុនគឺបានគ្រឿងញៀនចំនួន6គីឡូក្រាមបតាមលោកស្នងការរងបានបន្តទៀតថារាល់ការបង្ក្រាបករណីគ្រឿងញៀនម្ដងម្ដងសមត្ថកិច្ចខំប្រឹងតស៊ូណាស់ព្រោះថាភូមិសាស្ត្រនៅខេត្តស្ទឹងត្រែងមានការលំបាកហើយម្យ៉ាងទៀតរាល់ការបង្ក្រាបម្ដងម្ដងសមត្ថកិច្ចត្រូវប្រើប្រាស់ថវិកាច្រើនដែលវាជាចំណុចពិបាកខ្លាំង